Bao nhiêu nếp số khi mà m.megamindហើយថ្ងៃនេះយើងផ្លាយតិចដោយសារវីដេអូនេះគឺបង្ហាញពីកុំព្យូទ័រសុទ្ធសាធហ្មងអញ្ចឹងវីដេអូហ្នឹងខ្ញុំបង្ហាញពីការផ្គុំចូលកុំព្យូទ័រឡើងវិញដោយខ្ញុំធ្វើការផ្លាស់ប្ដូរធុងថ្មីដែលធុងចាស់ហ្នឹងគឺវាមានទំហំតូចហើយវាជាអៀតអត់មានរុនដាក់ខ្សែច្រើនអញ្ចឹងខ្សែត្រូវពាត់ចុះពាត់ឡើងកវេកវាមពេញហ្នឹងហើយទី2សំខាន់នេះគឺកន្លែងខាងលើហ្នឹងគឺវាមានដែកបាំងដែកហ្នឹងគឺវាបាំងដោយសារ VGA ខ្ញុំវាវែងដល់ដាក់ដែកនឹងបាំងទៅយើងពិបាកដោតខ្សែវាជាអៀតផងណាមួយដោយសារមានប្រិយមិត្តភាគច្រើនគឺគាត់តែងតែសួរខ្ញុំថាចង់ដឹងថាកុំព្យូទ័រខ្ញុំមានម៉ាស៊ីនអីខ្លះខាងក្នុងហ្នឹងហើយតម្លៃសរុបរបស់ការផ្គុំគ្រឿងទាំងអស់នេះគឺប្រហែលជា$650ដែលជាការផ្គុំគ្រឿងដោយត្បិតត្បៀតបំផុតហើយដើម្បីធ្វើយ៉ាងណាឲ្យកុំព្យូទ័រហ្នឹងគឺវាអាចលឿនតាមតែអាចធ្វើបានក្នុងតម្លៃប៉ុណ្ណឹងហើយឥឡូវយើងកន្លែងមកមើល case ថ្មីម្ដងបាទ case ថ្មីនេះគឺវាមានម៉ាកវា Sigmatic Mark 3ដោយខ្ញុំទិញក្នុងតម្លៃ$49ចំណែកឯខាងក្នុង case ហ្នឹងគឺវាមានដង្ហាល2មុខស្រាប់ចំណែកឯ motherboard វិញគឺមានម៉ាក Gigabyte H81M DSP ដោយខ្ញុំទិញក្នុងតម្លៃ$59ហើយចំណែកឯ CPU វិញគឺវានៅជាប់នៅខាងលើហ្នឹងនៅជាប់ thermal paste ដែលខ្ញុំខ្ជិលយកវាចេញហើយ CPU នេះគឺ Intel Core i5 4590ក្នុងល្បឿន 3.3 GHz ដោយខ្ញុំទិញមកក្នុងតម្លៃ$205ចំណែកឯប្រព័ន្ធត្រជាក់វិញគឺខ្ញុំដាក់តែដង្ហាលដើមរបស់វាទេដោយសារ CPU នេះគឺខ្ញុំអត់ចង់ overclock វាទេចំណែកឯ RAM វិញគឺ RAM DDR3 ធម្មតា 4G 2គ្រាប់ដែលខ្ញុំទិញមកស្របទាំងពីរហ្នឹងគឺក្នុងតម្លៃ$39និយាយពី hard disk វិញគឺមានទំហំ 1TB ដែលដើរក្នុងល្បឿន7200 RPM ហើយក្នុងតម្លៃ$57ហើយអ្វីដែលសំខាន់ជាងគេគឺ power supply ដែលជាម៉ាករបស់ Corsair ដោយក្នុងតម្លៃ$79របស់ចុងក្រោយដែលសំខាន់ជាងគេគឺ graphic card របស់ AMD ដែលចេញដោយ MSI មានឈ្មោះថា Twin Force 3 R7950 ដោយខ្ញុំទិញមកពីគេមួយទឹកក្នុងតម្លៃ$179ហើយក្រៅពីនេះគឺមានឧបករណ៍ផ្សេងៗទៀតមានដូចជាដុំ USB wireless ដើម្បីភ្ជាប់ជាមួយ Wi-Fi ហើយជាមួយនឹងដុំ Bluetooth USB ហើយលើកនេះគឺអ្នកទាំងអស់គ្នាអាចអង្គុយបន្ធូរអារម្មណ៍កាន់ពោតលេងញ៉ាំហើយតាមដានទស្សនាការផ្គុំគ្រឿងរបស់ខ្ញុំដូចតទៅ
Hindsight is fleeting when your heart's bleeding and all you can see is red till you discover it is within each other to forgive and make amends. If I had known then what I know now, I wouldn't have said what I said. I took the long road, thought I'd be better on my own. Sometimes what's right is wrong instead, 'cause I was too young and I didn't understand that you are the one, and I can't wait to see you again. Oh, I can't wait, I can't wait, I can't wait. ក្រោយពីការបោសសម្អាតនៅម៉ាស៊ីនដែលប្រឡាក់ទៅដោយដីហើយនឹងការផ្គុំគ្រឿងឡើងវិញយើងមកមើលនៅការតេស្តល្បឿនរបស់វាថាតើវាមានល្បឿនលេងដល់កម្រិតណាដោយបើយើងសាកជាមួយនឹង GTA 5 គឺខ្ញុំសេរី setting វាដាក់ឡើងទៅ1080ជាមួយនឹង VSync យើងបិទដើម្បីឲ្យដឹងថា frame rate វាឡើងដល់កម្រិតណាហើយក្រៅពីហ្នឹងគឺយើងដាក់ very high ទាំងអស់លើកលែងតែ MSAA គឺយើងបិទដោយសារវាអត់សំខាន់ហើយណាមួយវាស៊ី frame rate ច្រើនផងយើងឃើញថា GTA 5 គឺយើងអាចលេងបានដល់ frame rate ប្រហែលជា8ជាងរហូតទៅដល់ពេលខ្លះគឺដល់9ពីខ្ទង់8ជាងទៅដល់9ឥឡូវនេះគឺយើងមកធ្វើការតេស្តហ្គេមថ្មីមួយទៀតដែលវាសុទ្ធសឹងតែជាហ្គេម C graphic ធំៗជាមួយនឹង Witcher វគ្គ 3 ដោយ graphic Witcher វគ្គ 3 គឺខ្ញុំដាក់ medium ទាំងអស់ដោយសារវា graphic វាធំមែនអញ្ចឹងខ្ញុំដាក់ medium ហ្នឹងគឺខ្ញុំបិទ VSync ដូចមិញដែរដើម្បីចង់ដឹងថា frame rate វាឡើងដល់កម្រិតណាហើយកន្លែងមួយទៀតគឺ post processing គឺខ្ញុំបិទមុខងារមួយចំនួនដែលខ្ញុំអត់ត្រូវការប៉ុន្តែទោះបីជាយើងបើកក៏វាអត់ស៊ី frame rate ច្រើននៅកន្លែងនេះជាទូទៅគឺយើងលេងបានប្រហែលជា60 frame rate ពី55ទៅ60នៅក្នុង Witcher វគ្គ 3 ហើយជាចុងបញ្ចប់គឺយើងធ្វើការតេស្តល្បឿនវានៅក្នុងកម្មវិធីតេស្តល្បឿនមានឈ្មោះថា Heaven ដោយយើងដាក់ Direct 11 Quality វាដាក់ Ultra Cancellation គឺ Extreme បើកទាំងអស់ហើយជាមួយនឹង Anti-aliasing គឺយើងដាក់គុណនឹង 8ជាមួយនឹង Resolution 1080ចង់នឹងថាវាមានល្បឿនប៉ុណ្ណាបាទពេលតេស្តចប់គឺយើងឃើញហើយពិន្ទុវាគឺ923ដែលជាពិន្ទុមួយដ៏មធ្យមមិនមែនជាពិន្ទុខ្ពស់ទេពិន្ទុហ្នឹងដែលបង្ហាញថាកុំព្យូទ័រមួយនេះគឺវាអាចលេងហ្គេមបានភាគច្រើនក្នុងកម្រិតពី high ទៅ very high 1080 60 frame rate បាទដូចនេះប្រិយមិត្តទាំងអស់គ្នាបានឃើញហើយថាកុំព្យូទ័រខ្ញុំវាមានល្បឿនយ៉ាងដូចម្ដេចហើយអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះហើយសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយបាទជំរាបសួរខ្ញុំ m.megamind ហើយថ្ងៃនេះយើងប្លែកតិចដោយសារវីដេអូនេះគឺបង្ហាញពីកុំព្យូទ័រសុទ្ធសាធហ្មងអញ្ចឹងវីដេអូហ្នឹងខ្ញុំបង្ហាញពីការផ្គុំចូលកុំព្យូទ័រឡើងវិញដោយខ្ញុំធ្វើការផ្លាស់ប្ដូរធុងថ្មីដែលធុងចាស់ហ្នឹងគឺវាមានទំហំតូចហើយវាជាអៀតអត់មានរុនដាក់ខ្សែច្រើនអញ្ចឹងខ្សែត្រូវពាត់ចុះពាត់ឡើងកវេកវាមពេញហ្នឹង
ហើយទី2សំខាន់នេះគឺកន្លែងខាងលើហ្នឹងគឺវាមានដែកបាំងដែកហ្នឹងគឺវាបាំងដោយសារ VGA ខ្ញុំវាវែងដល់ដាក់ដែកនឹងបាំងទៅយើងពិបាកដោតខ្សែវាជាទៀតផងណាមួយដោយសារមានប្រិមិត្តភាគច្រើនគឺគាត់តែងតែសួរខ្ញុំថាចង់ដឹងថាកុំព្យូទ័រខ្ញុំមានម៉ាស៊ីនអីខ្លះខាងក្នុងហ្នឹងហើយតម្លៃសរុបរបស់ការផ្គុំគ្រឿងទាំងអស់នេះគឺប្រហែលជា$650ដែលជាការផ្គុំគ្រឿងដោយត្បិតត្បិតបំផុតហើយដើម្បីធ្វើយ៉ាងណាឲ្យកុំព្យូទ័រហ្នឹងគឺវាអាចលឿនតាមតែអាចធ្វើបានក្នុងតម្លៃប៉ុណ្ណឹងហើយឥឡូវយើងកន្លែងមកមើល case ថ្មីម្ដងបាទ case ថ្មីនេះគឺវាមានម៉ាកវា Sigmatic Mark 3ដោយខ្ញុំទិញក្នុងតម្លៃ$49ចំណែកឯខាងក្នុង case ហ្នឹងគឺវាមានដង្ហាល2មុខស្រាប់ចំណែកឯ motherboard វិញគឺមានម៉ាក Gigabyte H81M DSP ដោយខ្ញុំទិញក្នុងតម្លៃ$59ហើយចំណែកឯ CPU វិញគឺវានៅជាប់នៅខាងលើហ្នឹងនៅជាប់ thermal paste តែខ្ញុំខ្ជិលយកវាចេញហើយ CPU នេះគឺ Intel Core i5 4590ក្នុងល្បឿន 3.3 GHz ដោយខ្ញុំទិញមកក្នុងតម្លៃ$205ចំណែកឯប្រព័ន្ធត្រជាក់វិញគឺខ្ញុំដាក់តែដង្ហាលដើមរបស់វាទេដោយសារ CPU នេះគឺខ្ញុំអត់ចង់ overclock វាទេចំណែកឯ RAM វិញគឺ RAM DDR3 ធម្មតា 4G 2គ្រាប់ដែលខ្ញុំទិញមកស្របទាំងពីរហ្នឹងគឺក្នុងតម្លៃ$39ក្រោយពីការបោសសម្អាតនៅម៉ាស៊ីនដែលប្រឡាក់ទៅដោយដីហើយនឹងការផ្គុំគ្រឿងឡើងវិញយើងមកមើលនៅការតេស្តល្បឿនរបស់វាថាតើវាមានល្បឿនលេងដល់កម្រិតណាដោយបើយើងសាកជាមួយនឹង GTA 5 គឺខ្ញុំសេរី setting វាដាក់ឡើងទៅ1080ជាមួយនឹង VSync យើងបិទដើម្បីឲ្យដឹងថា frame rate វាឡើងដល់កម្រិតណាហើយក្រៅពីហ្នឹងគឺយើងដាក់ very high ទាំងអស់លើកលែងតែ MSAA គឺយើងបិទដោយសារវាអត់សំខាន់ហើយណាមួយវាស៊ី frame rate ច្រើនផងយើងឃើញថា GTA 5 គឺយើងអាចលេងបានដល់ frame rate ប្រហែលជា8ជាងរហូតទៅដល់ពេលខ្លះគឺដល់9ពីខ្ទង់8ជាងទៅដល់9ឥឡូវនេះគឺយើងមកធ្វើការតេស្តហ្គេមថ្មីមួយទៀតដែលវាសុទ្ធសឹងតែជាហ្គេម C graphic ធំជាមួយនឹង Witcher វគ្គ 3ដោយ graphic Witcher វគ្គ 3 គឺខ្ញុំដាក់ medium ទាំងអស់ដោយសារវា graphic វាធំមែន
light is fleeting, when your heart's bleeding, and all you can see is red. Till you discover it is within each other to forgive and make amends. If I had known then,និយាយពី hard disk វិញគឺមានទំហំ 1TB ដែលដើរក្នុងល្បឿន 7200 RPM ហើយក្នុងតម្លៃ $57 ហើយអ្វីដែលសំខាន់ជាងគេគឺ power supply ដែលជា ម៉ាករបស់ Corsair ដោយក្នុងតម្លៃ $79 របស់ចុងក្រោយដែលសំខាន់ជាងគេគឺ graphic card របស់ AMD ដែលចេញដោយ MSI មានឈ្មោះថា Twin Force 3 R7950 ដោយខ្ញុំទិញមកពីគេមួយទឹកក្នុងតម្លៃ $179 ហើយក្រៅពីនេះគឺមានឧបករណ៍ផ្សេងៗទៀតមានដូចជាដុំ USB wireless ដើម្បីភ្ជាប់ជាមួយ Wi-Fi ហើយជាមួយនឹងដុំ Bluetooth USB ហើយលោកនេះគឺអ្នកទាំងអស់គ្នាអាចអង្គុយបន្ធូរអារម្មណ៍កាន់ពតលេងញ៉ាំហើយតាមដានទស្សនាការផ្គុំគ្រឿងរបស់ខ្ញុំដូចតទៅ